នោះព្រមមកដីប្រហែលជាសង្ឃឹមតែលើកទី6ទៅចាញ់ស្រងាវិញហើយដីឡែកមនសមេតមនសមេតបង្គោលខៀវ6ប្រកួតលើកដំបូងទី1បាទតកតនឹងប្រកួតលើកទី1បើឆាកចាញ់ស្រងាក្រោយមកទៅចាញ់ពៅសុជេតបន្ទាប់មកប្រកួតលើកទី3ទៅឈ្នះរាជសីបាបាលើកទី4ចាញ់អង្គមរាលើកទី5ឈ្នះទឹកសវណ្ណគិរីលើក6ឈ្នះជីវរៈអញ្ចឹងធ្វើឲ្យមនសមេតអត់តន់អស់សង្ឃឹមទេនៅចាប់អត់ថ្ងៃនេះជាមួយនឹងកីឡាករព្រមប្រកដីសិនបាទឯតាកីឡាករព្រមប្រកដីបានឡើងមកដល់សៃវៀនហើយថ្ងៃនេះលោកអ្នកអាចនឹងដឹងបាទដឹងមិននិយាយថាដឹងកីឡាករមួយរូបដែលត្រូវហាអាវស្វ័យវត្តគឺរាជសីបាបាអេរាជសីបាបាទោះបីជាឈ្នះក៏ហាអាវដែរព្រោះថារាជសីបាបា6ប្រកួតចាញ់នឹង6ប្រកួតមានតែ6ពិន្ទុនៅក្នុងដៃទេសូមបញ្ជាក់ការវើជុំនេះមាន8រូបកីឡាករមកពី8ក្លឹបផ្សេងគ្នាប្រកួតវើជុំ7លើកហើយអ្នកឈ្នះបាន3ពិន្ទុអ្នកចាញ់ទទួលបាន1ពិន្ទុទេមនសមេតក៏ឡើងមកដល់សៃវិញដូចគ្នាថ្ងៃនេះម្នាក់ម្នាក់ដឹងតែត្រូវបដូរស្លាប់រស់ដើម្បីសន្សំពិន្ទុឈានទៅដល់វគ្គខ្វាយទៀតហើយមកលោកអញ្ញាកដានៅលើសៃវិញគឺលោកសុកវិជ័យបាទហើយថ្ងៃនេះគឺឈានចូលដល់ថ្ងៃពិធីបុណ្យអំទូកមិនដែលប្រតិទសុភះព្រះខែហើយប៉ុន្តែទោះបីជាមិនមានអំទូកក៏ពិតមែនប៉ុន្តែថ្ងៃឈប់នៅតែមានណាបាទតែឈប់សម្រាប់របស់ប្រជាពលរដ្ឋមន្ត្រីរាជការកម្មករកម្មការិនីដោយសារថារដ្ឋាភិបាលគឺត្រូវទុកថវិកាជាច្រើនដើម្បីទៅជួយជនរងគ្រោះដោយសារតែទឹកជំនន់និងចោលជុំផ្សេងផ្សេងអញ្ចឹងក៏សូមអំពាវនាវចំពោះបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរទៅឯស្រុកកំណើតឬក៏ធ្វើដំណើរទៅដើរលេងណាឆ្ងាយឆ្ងាយបាទសូមការពារសុវត្ថិភាពជាចម្បងផងបាទពិសេសគឺបងប្អូនឡានតាក់ស៊ីកុំជាយឹមទុកទំនិញឬក៏មនុស្សច្រើនលើសលប់បាទព្រោះថាឃើញព្រឹកមិញមានមនុស្សជិះនៅលើដំបូលឡានច្រើនមែនតើអញ្ចឹងក៏សូមប្រយ័ត្នចំពោះការបើកបរផងដែរបាទសំជួនប្រវត្តិសង្ខេបគូទី1បង្គោលក្រហមភិរមពក្តីអាយុ24ឆ្នាំកម្ពស់1.63ទម្ងន់57គីឡូក្រាមធ្លាប់ប្រកួតបាន53ដងឈ្នះ37ដងស្មើ2ដងចាញ់14ដងហើយធ្លាប់បដូរទៅគូសន្លប់បាន13ដងផងទេបាទជាកីឡាករមកពីក្លឹបប្រដាល់រកាងខ្នល់គុណខ្មែរបង្ក្រាបគ្រឿងញៀនស្រុកកំណើតនៅភូមិសំរោងឃុំពីមប្រភ្នោះស្រុកកោះសតិនខេត្តកំពង់ចាមគ្រូបង្ហាត់គឺលោកនួនព្រំប្រកួតទាំងក្រោយឈ្នះរាជសីបាបាដែរបន្ទុករៀបបង្គោលខៀវមនសមេតវិញមានអាយុ25ឆ្នាំកម្ពស់1.65ទម្ងន់57គីឡូក្រាមដូចគ្នាលោកប្រកួតបាន109ដងឈ្នះ83ដងស្មើតែ3ដងទេចាញ់រហូតដល់ទៅ20ដងហើយគ្រប់មានប្រវត្តិបដូរតែគូសន្លប់បាន24ដងឯណោះមកពីក្លឹបប្រដាល់វិស្វកម្មតបជើងគោកព្រែកឯងស្រុកកំណើតនៅភូមិចុងព្រែកឃុំព្រែកឯងស្រុកទៀនស្វាយខេត្តកណ្ដាលគ្រូបង្ហាត់គឺលោកម៉ាងម៉នដែលត្រូវជាឪពុកតតែម្ដងបាទហើយប្រកួតចុងក្រោយឈ្នះជេវនៈក្នុងទឹកទី3បាទភ្នាក់ច្រើនឲ្យតតកោមននៅក្លឹបព្រៃឯងសបោក្មួយក៏សបោតូនក៏សបោបាទលោកម៉ាងម៉ងគាត់បដោះបដាទាំងអស់ការថ្វាយបង្គំគ្រូបានរួចរាល់អស់ហើយលោកអញ្ញាកដាសុកបុជ័យចាប់អ្នកទាំងពីរមកប្រាប់អំពីលក្ខណៈខ្លីខ្លីពិសេសគឺដួលហានថែមបាទត្រង់ទៅទៀតគូប្រកួតរបស់លោកការីយូទឹកទី1គូប្រកួតវើជុំលើកចុងក្រោយដែលជាលើកទី7របស់ក្រុមហ៊ុនស្រាបៀលីអូនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមទឹកទី1បង្គោលក្រហមទៅរូបក្តីរីឯបង្គោលខៀវកីឡាករមនសមេត
បាទមនសម្ិតបបិសោតលឹះរមដឹកដីពាក់កណ្ដាលព្រោះថាប្រវត្តិប្រគួតប្រមាណអត់លាក់ទេដាក់មកទាំងអស់មក109ដងរមដឹកដីបាន53ដងទេហើយបើអាយុអ្នកទាំងពីរវិញគឺប្រហាក់ប្រហែលគ្នាគាត់ពីខាងក្រោមតាមម្ដាយភ្នក់របស់ពីរមដឹកដីបាទថ្ងៃនេះមេឃស្ទុំល្អមែនតើអញ្ចឹងការធ្វើដំណើរដោយការជិះម៉ូតូឬក៏ឡម៉កនោះគឺអំណោយផលមិនទៅជាក្តៅប្រមាណទេបាត់ពីខាងក្រោមដាំវៃស្រាសាភិរមទឹកដីតាភិរមទឹកដីភ្ញុកខ្លាំងមកមនសម្ិតអានកជ្រោទៅវិញឥឡូវព្រោះថាមនសម្ិតត្រឡប់វៃលឿនមែនតើគេថាវៃឲ្យគេសន្លប់ក៏លឿនខ្លួនឯងសន្លប់ក៏លឿនផងដែរបើសិនជាមនសម្ិតហ៊ានបដូរជកុងជើងជកុងជើងតងវិញភិរមទឹកដីកាច់ធ្វើចុះឡើងរិញអឹបតៃវៀនដាក់មកជកុងទល់ជាប់នឹងជាយើងទាស់ឡើងមកជកុងសងភិរមទឹកដីលោកអញ្ញាកដាសុកវិជ័យចាប់បំបែកបន្តការប្រកួតដាំផងប្រើជើងផងវិញឆ្វេងឆ្វេងស្ដាំភ្នក់វិញអត់ប្របើកគុំទេវារុំដឹកដីកែងឆ្វេងមកសម្ិតសងកែងឆ្វេងវិញវារុំដឹកដីល្អមែនតើបាត់កែងឆ្វេងទៅឆ្វេងមកចកុងឆ្វេងមកសម្ិតចាប់ដើមកជ្រោខ្លាំងទៅខ្លាំងទៅហើយវាយសោយស្ដាំមកសម្ិតកែងវារុំដឹកដីចកុងមកសម្ិតអត់ជាប់ដូចបិទកាអញ្ចឹងបន្តការប្រកួតទៀតបាទមុខអ្នកទាំងពីរគឺអើកថាអត់ញញឹមដូចសរិទ្ធងាទេក៏មើលដូចគ្នាគាត់ទៅខាងក្រោមបាច់ឆោតវែងដាំសម្ិតវត្តមកជើងដាំសងវិញចូលវាយដាំពត់មកជើងដាំទៀតសម្ិតលឿនណាបាទក្លោបលើកកាប់ទៅខាងក្រោមរងជាប់តាមតបវិនាទីចុងក្រោយក្នុងទឹកទី1ឡោមួយភិរមទឹកដីសម្ិតអុកមកជកុងឆ្វេងបាទភិរមទឹកដីដេញតាមគៀសម្ិតមិនអោយទៅណាឆ្ងាយពីតាគៀនសៃវៀនទេអ្នកឆ្វេងវត្តមកជើងឆ្វេងសងវិញមនសម្ិតភិរមចូលលុកមកដៃសំប្រងប្រើកែកអីយ៉ាកញ្ជ្រោលដូចគ្នាចប់ទឹកទី1ចូលចិត្តមកមកណែមកខ្ញុំមានដំណឹងដល់អស្ចារ្យមួយចង់ចែករំលែកដឹងទេអ្នកអាចខ្លាចជាម្ចាស់ម៉ូតូ Honda Dream ហ៊ុនដងខៃកូមីនិងរង្វាន់ធំជាច្រើនទៀតពីប្រាវៀ Leo គ្រាន់តែរកមើលក្រុមក្រវល់កំពុងប្រាវៀ Leo លឿនឡើងទៅទិញប្រាវៀ Leo ទាំងអស់គ្នាប្រាវៀ Leo គោះភ្លាមញាក់ផ្លែបើស្រវឹងសូមកំបើកបោបាទសូមអរគុណដល់ម្ចាស់បំធំកម្មវិធីគឺស្រាប៊ីលីអូត្រូវមកត្រូវចិត្តបាទទស្សនារូបភាពយឺតកែងឆ្វេងទៅវិញទៅមករបស់អ្នកទាំងពីរបានមួយទឹកបានរំលងបន្តទៅដោយបុកគ្នាខ្លាំងមែនទែននៅចុងទឹកព្រោះថាដើមទឹកគឺអ្នកទាំងពីររៀងបោះអង្អែលគ្នាបន្តិចបន្តួចគ្រាន់តែសល់តាមមនាទីជើងចុងក្រោយគឺអ្នកទាំងពីរចាប់ដើមវត្តគ្នាដល់មួយជើងមួយជើងស្ដាំបាទលោកស្ដាំមិនទាត់ស្ដាំមួយទៀតមកសម្ិតលឿនមែនតើតែដើមទឹកពេលខ្លះក៏មិនថាភិរមទឹកដីយឺតទេភិរមទឹកដីក៏លឿនដែរតែមិនកញ្ជ្រោដេញតាមវាយទុកកម្លាំងវាយប្រោះតាមទឹកវិញព្រោះថាបបញ្ញាបញ្ញាបុកដើមទឹកខ្លាចក្រែងតែឈានចូលដល់ពាក់កណ្ដាលទឹកហ្នឹងគឺអស់កម្លាំងបាទទូដណ្ដើមខ្សែក្រាត់ស្រាវីដេអូលក្ខណៈសន្សំបន្ទុចូលដល់ទឹកទី2មនសម្ិតបង្គោលខាវព្រមវគ្គដីបង្គោលក្រហមបាទនេះគឺជាការប្រកួតលើកចុងក្រោយលក្ខណៈវិលជុំអ្នកណាឈ្នះនឹងចាញ់រងចាំគួយអត់មើលអ្នកក្រោយសិនព្រោះថានៅសប្តាហ៍ក្រោយនៅអ៊ុត
ងទៅខាងក្រោមណាត់ប្រើជង្គង់ដូចគ្នាប៉ុន្មានសមមែនតើសមិទ្ធក៏ប្រើជង្គង់ព្រមរកដីក៏ឡើងជង្គង់បានល្អលោកអញ្ញាក៏ដាក់ចាប់បំផៃបាទពេលច្រើនឲ្យតែប្រគួតនៅក្នុងគីឡូ57ឬក៏គីឡូ60ដឹងតែមានវត្តមានកីឡាករមនសមិទ្ធឬក៏កីឡាករមកពីក្លឹបព្រះអៃព្រោះថាគាត់សបោកីឡាករដែលដាក់ចូលរួមប្រកួតអាចថាគីឡូស្រាលស្រាលបើថាគីឡូធ្ងន់ទៅសបោប្រហែលទេជង្គង់ឆ្វេងជង្គង់ឆ្វេងជង្គង់ឆ្វេងមនសមិទ្ធលឿនណាស់លោកអញ្ញាកដាឃើញមិនតំណងមកចាប់បំបាយអ្នកទាំងពីរមកកណាសៃវៀនមកលោកតាមតាន់មកជើស្ដាំមនសមិទ្ធអត់ពីខាងក្រោមណាទៅរងប្រក្តីកាលពីចំនួន2ឆ្នាំមុនក៏បាក់ដៃម្ដងដែរលក្ខណៈប្រកួតដើមតែគាត់ដូចគ្នាអូមកដៃឆ្វេងមកជើងឆ្វេងសូមអធិស្ឋានកន្លងមកដៃឆ្វេងនិយាយដៃក៏ជ្រុលមកទៅដៃទៅដាំម្ដាយតត់មកជើងទៀតនំសមេតបាទកន្លងវាយប្រឆោតប្រឆោតល្អមែនតើទៅរងប្រក្តីតាំញុកណែញុកតាំវិញនៅស្ការប្រើកែងឡើងជង្គង់ឆ្វេងចាប់រើទៅណារួចសមេតចាប់ជាប់ដាក់មកជង្គង់ចូលមកដៃតាំមកផ្ងាក្រោយរកទៅតែអស់ឲ្យឡង់ដួលផងមកទៅរុំមកដីអត់អីទេសមេតសុំប៉ះឲ្យមួយអាអ្នកទាំងពីរគឺប្រហាក់ប្រែគ្នាប្រដំដងគ្នាបានលឿនមែនតើឆ្វេងតាំទៅរុំមកដីតតម្នាក់មកជើងស្ដាំឯងបត់ស្ដាំរបស់មនសមេតរួមមកនេះក៏បកកែកែងដែរបាទសំខាន់វារួមមកនេះធ្លាប់បាយជំនះទឹកសវណ្ណគរីរីឯមនសមេតវិញក៏ធ្លាប់បាយជំនះទឹកសវណ្ណគរីដូចគ្នាបាទអ្នកទាំងពីរក៏តែធ្លាប់ជំនះជើងខ្លាំងបាទស្ដាំឆ្វេងក៏មកជើងស្ដាំកែងបត់រួមមកនេះសមេតចូលអោបតោះជង្គង់ដាក់មកជង្គង់ឆ្វេងទៀតបាទឡើងឆ្វេងឡើងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំមកមកតំហឹងទៅមកតំហឹងមកចប់ទឹកទី2ចូលចិត្តមកមកណៃមកខ្ញុំមានតំណែងដ៏អស្ចារ្យមួយចង់ចែករំលែកដឹងទេអ្នកអាចខ្លាចជាម្ចាស់ម៉ូតូ Honda Dream អត់ខ្សែកោមៀននិងរង្វាន់ធំជាច្រើនទៀតប្រាវៀន Leo ក្រន់តែរកមើលក្រុមក្រវល់កំពុងប្រាវៀន Leoលឿនឡើងទៅទិញត្រាវីលីអូទាំងអស់គ្នាត្រាវីលីអូគោះភ្លៀមញាក់ផ្លែនបើស្រវឹងសូមកុំបើកបោបាទទស្សនារូបភាពយឺនរុំដឹកដីម៉ាគេថាអស់ចំហដល់ពេលគ្រាន់តែអស់ចំហមនសម្ិតវត្តមកជើងឆ្វេងចំដៃមិញស្នាងហើយដែលមិនប៉ះពាល់ដល់ដៃរុំដឹកដីបុកគ្នារហ័សមែនតើបាទសូមអរគុណដល់ស្រាប៊ីលីអូគុណភាពនិងរសជាតិកម្រិតមេដៃមាសដែលលោកអ្នកចង់ចែករំលែកចែករំលែកភាពរីករាយដល់ចាស់ចែករំលែកស្រាប៊ីលីអូត្រូវមកទៅចិត្តបានរូបភាពយុទ្ធជាបន្តការវាយកាយបត់របស់ភេរុមក្តីមនសម្ិទ្ធគាត់មិនដឹងថាយកអីមកទប់ទេចឹងមានតែអោនប្រើក្បាលទៅទប់ដើម្បីទៅបុកនឹងកុំឲ្យបុកនឹងកែងគេថាបើអោនទៅបុកនឹងកែងដឹងតែបែកហើយកែងនៅទាំងពីរគឺមុតស្រួយដូចគ្នាបានបន្តពីគូនេះទៅឈានចូលគូដណ្ដើមខ្សែក្បាត់លក្ខណៈអន្សំបន្ទុកមួយទៀតបាទអជិវណៈប៉ះស្រមងាប្របាកមែនតើអជិវណៈប៉ះឯណាប៉ះស្រមងាដែលជាជើងខ្លាំងផងដែរបាទគូដណ្ដើមខ្សែក្រវ៉ាត់ស្រាវីឡូលក្ខណៈអន្សំបន្ទុកឈានចូលដល់ទឹកទី3ហើយមនសម្ិទ្ធបង្គោលខៀវព្រមតែក្តីបង្គោលក្រហមចាត់ជើងទៅវុតមកជើងស្ដាំសងវិញពុតមកជើងស្ដាំទុកមកជើងស្ដាំសងវិញទៀតអត់ចៃច្បាក់យូរទេសងលឿនលឿនព្រែងម្ដាយរបស់មនសម្ិទ្ធគាត់ឆ្វេងព្រមវាក្ដីគាត់ឆ្វេងពេទ្យចលោពីក្រោមពុតពីខាងលើមួយទៀតសម្ិទ្ធធាក់ទល់ច
រមទាំងដៃតាក់ទល់ចូលឆ្មក់ប្រងប្រាកែងមិនមានអីឡងមនសមិទ្ធចាប់គ្រាកយប់លោកអញ្ញាកណាក៏ចាប់ទៅឈានទៅចាប់បំបីផងដែរគាត់ទៅខាងក្រោមគាត់ទៅក្រោមសងវិញព្រមទាំងដៃសមិទ្ធចូលវាយកែងឆ្វេងអូរមទាំងដៃក៏ព្យាយាមទាត់ឆ្វេងសងវិញកែងស្ដាំបិឈិតខុសគាត់មកជើងស្ដាំខុសដូចគ្នាគេច្រើនមនសម្ដែងឲ្យតែប្រកួតមិនដែលចេះលាក់កាយដូចគេទេមានតែប៉ុណ្ណាបើចេញតែប៉ុណ្ណឹងដើម្បីគេឈ្មោះក្លឹបព្រែកឯងឯឡាតតខាងក្រោមសិនបានរងចាំត្រង់ដូចគ្នាអ្នកទាំងពីរគេឡោដូចគ្នាគាត់តាមចូលឡើងចកងស្ដាំវិញសមិទ្ធសមិទ្ធក្រោមលើម៉ាត់បុកចូលអោបចកងចកងចកងអូយឡើងបានច្រើនបន្តការប្រកួតទៀតបាទឆ្វេងស្ដាំរុំមកដីអត់ត្រូវទេគាត់ឆ្វេងមួយទៀតសមិទ្ធវាយពោះទឹកមួយបានអូបាទពីក្រោមពីលើរុំមកដីសម្លឹងមើលទាំងអស់ដាំហើយថែមមកជើងដាំធាក់មួយទៀតហើយតែយ៉ាងនេះគឺម៉ូតូមេតអាចនឹងជាបន្ទុកច្រើននៅក្នុងទឹកទី3នេះតែតុលសិនអាយ៉ាអាយ៉ាហនុមានត្រង់ប្រើក្បាច់ហនុមានប៉ាហីមិញតោះឆ្វេងចូលចកងឆ្វេងអុកបញ្ញាច់ហើយទៅវិញអ្នកទល់សងព្រមទាំងដៃដាក់កំពងឲ្យកែងកែងបោកភាសាទៀតវ៉ោទីផយមែនតើ12នាទីចុងក្រោយក្នុងទឹកទី3ដាំម្ដាយស្បនស្មេតបាទព្រមទាំងដៃចង់កាំងក្បាច់អាយ៉ាងាក្រោយឆាក់ទល់សងវិញទៀតព្រមទាំងដៃកែងឆ្វេងស្មេតអូនចង្គង់ឆ្វេងចង្គង់សងដូចគ្នាចប់ទឹកទី3ចូលចិត្តមកមកណែមកខ្ញុំមានដំណឹងដ៏អស្ចារ្យមួយចង់ចែករំលែកដឹងទេអ្នកអាចខ្លាចជាម្ចាស់ម៉ូតូ Honda Dream ហើយក៏ Cycle Bee និងរង្វាន់ធំជាច្រើនទៀត Travia Leo ត្រង់តែរកមើលក្រុមក្រវល់កំពុង Travia Leo លឿនហើយទៅទិញ Travia Leo ទាំងអស់គ្នា Travia Leo គោះភ្លាមអ្នកផ្លែនបើស្រវឹងសូមកំបើកបោចូលចិត្តមកមកណែមកខ្ញុំមានដំណឹងដ៏អស្ចារ្យមួយចង់ចែករំលែកដឹងទេអ្នកអាចខ្លាចជាម្ចាស់ម៉ូតូ Honda Dream ហើយក៏ Cycle Bee និងរង្វាន់ធំជាច្រើនទៀត Travia Leo ត្រង់តែរកមើលក្រុមក្រវល់កំពុង Travia Leo លឿនឡើងទៅទិញ Travia Leo ទាំងអស់គ្នា Travia Leo គោះភ្លាមអ្នកផ្លែនបើស្រវឹងសូមកុំបើកបោបាទលោកស្រីនាងកញ្ញាជាទីគោរពនឹងជាទីមេត្រីទឹកទី3បានបញ្ចប់ទៅដោយមានបាច់លាយឡំផ្លែកផ្លែកពិសេសគឺមនសម្ពេតកែឆ្វេងកន្លែងនេះទាញរួមមកដល់ឲ្យទួលទៀតបាទថាកម្លាំងមនសម្ពេតគាត់នៅប្រើប្រាស់បានច្រើនទៀតត្រឹមទឹកទី3នេះគាត់មិនទាន់អស់ស្រួលបួរទេរីឯរួមមកដល់ក៏គាត់មិនមែនថាពេលរួមមកដល់ឆាប់អស់ដែរគឺពេលខ្លះក៏រៀងផ្លាត់ទៅឈរទៅក៏អាចត្រូវកលឹះគេបោកបានតែទោះបីយ៉ាងណាប្រពៃក្ដីស៊ូមិនថាការប្រើកាយបាត់នេះហនុមានបាត់មិនដឹងថាមនសម្ពេតចង់ប្រើក្បាច់អីពិតប្រាកដបាច់នេះមិនដែលឃើញមនសម្ពេតប្រើវាមុនមកទេបាទសូមអរគុណដល់ស្រាវីដេអូគុណភាពនិងរសជាតិកម្រិតនៃដៃមាសដែលលោកអ្នកចង់ចែករំលែកចែករំលែកជាមួយគ្នាដល់ចាយចែករំលែកស្រាវីដេអូត្រូវមាត់ត្រូវចិត្តបាទគូដំណើរខ្សែក្រដស្រាវីដេអូលក្ខណៈសន្សំបន្ទុកឈានចូលដល់ទឹកទី4មនសម្ពេតបង្គោលខៀវប្រមទាំងដៃបង្គោលក្រមប៉ែងទៅវិញទៅមកមិនដូចដូចគ្នាដាក់មកជង្គង់ឆ្វេងដាច់ power ចុះឡើងបន្តែបន្តប់ចាប់ជាប់លោកអញ្ញាកណ្ដាលបកកាយចាប់មែនទេបន្តការប្រកួតទៀតវាយតាមពូទឹកសងពូទឹកមកវិញផងដែរតាត់ឆ្វេងតែងឆ្វេងរបស់ព្រះរំដីលឿនណាស់ចង្គង់ទៅចង្គង់មកគាត់តាមសមេតតាមកែងព្រះរំដីសងលឿនលឿនមែនតែនកែងសមេតឆ្វេង
họ tam phù tắc tam bị lơ về rung bẹt đây đồ áo chập cung về rung bẹt đây chập cung về rung bẹt đây ba chập về rung bẹt đây to đã đua mòn thầm mệt mình to cam ra cô tiên toát bị khang cầm chờ lo bị khang lơ đổ bay tam về rung bẹt đây thầm mệt chạy tối ôi và tay tam vô ba thầm mệt chập tam ra bay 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 mà rồi mẹ nàng ao kiếp chỉ phi lơ quay cay điên nẹ tô mà chương lịch tiết nằm ở đây phải đông việc này chú anh tam mòn rồi mệt châu lại cho cùng tam một tiết rồi chắp tay lên cho cùng phải đông việc này lục anh nhạc ra sốc bởi chơi thua cài chạp bầm bầy bả tay muôi đây phải đông việc này nâng ra châu bốc toàn được hàng không tốt tám tính tám tốt ai phải đông được đây mòn rồi mệt mệt thôi lại chơi thôi tay căn và thả ừ không bao giờ phải đông được đây châu lọt và lao chỉ cung tới chỉ cung mau lục anh nhang ra chạm bầm bầy đẹp tư đẹp đây tầm mét tốt đẹp đây tốt được nia tam thuyền cho đông bên đây chốt áp chỉ cung tam mòn tầm mét tôi chốt lục anh nhang ra chạm bầm bầy sai chơi tầm mày to ca bắt cua tiền tốt mà chơi xăm ตอดเพลงบาดเวลาก็มวยจำนวนมาปะทามาช่อตอดตดมือเอากำลังเด้หน้าตาแตกเบาเคลียร์เด้หลบตัวว่ะน้องมังไงมังไงมันกระอมปรำรอยเจอเนี่ยสำหรับการบังคับระบาดเวลาก็มันเนี่ยตามช่วยมอนสมิธช่วยกดตามระบำมอนสมิธเด็ดแฮตเตอร์มอสเมสต้องใส่ตัดจังตุกกำลังมาหาตัดตีปรามือเตอร์วัดมาจึงช่วยรองจบช่วยตามไปรวมแบบใดสเมสทอยพอดจบตัดตีบนโจเจนมาวันไหนมาชมมีตำแหน่งดอกอาจามุ้ยจ่องใจรุมเลยดังเทในไอคลายชิมจามาโต้ฮงดาทริมคนต่อไปก็มีนักรู้วัดทอมจิจนาเทียนปราเบียลีโอร้อนใจรบมือครองกรอบเวิร์กกงกงซาเบียเลียวลีลาฮังจะติงซาเบียเลียวถึงออกนี้ซาเบียเลียวบอกเลี้ยมแหยกเล่นบ้าสระบังสมกับบากบ่อโจจันมาวันไหนมาชมมีตำแหน่งดอกอาจามุ้ยจ่องใจรุมเลยดังเทในไอคลายชิมจามาโต้ฮงดาทริมคนต่อไปก็มีนักรู้วัดทอมจิจนาเทียนซาเบียเลียวร้อนใจรบมือครองกรอบเวิร์กกงกงซาเบียเลียวลีลาฮังจะติงซาเบียเลียวถึงออกนี้ซาเบียเลียวบอกเลี้ยมแหยกเล่นบ้าสระบังสมกับบากบ่อบาดประกวดจังไกรนั่นตะกี้สดแต่ชนะโดยเนียมพูดทางมาเนี่ยมาเนี่ยอัดตอนดังที่บาธาเตอร์ล้างหรือก็เตอร์แกะเตอร์เตอร์แต่รองจำอดบาดนี่ตัวสนาลูกเพียบยุทธ์บัดมองทำไมปลายมันแดนเกี่ยมบัดเกี่ยมไว้บดมาไกลตามผู้นี่มันจำแต่นงสรุปเยอะประธานจำแต่นงสรุปดังตามันกล่าวปรามทะเลเลยบอกใบบินมาสมกุลนอสราบิลิโอกุลนพิบหนึ่งมาสมชิตใต้บาทสมกุลนอสราบิลิโอกุลนพิบหนึ่งรู้จิตดัดเมียนได้เมียนได้ลงเนี่ยจังใจรุมเล็กใจรุมเล็กเทปนี้ได้จ่ายใจรุมเล็กสราบิลิโอเตยหมดเตยจัดตักตีปรามเกียนเจ้าดัดตักได้ครอนหายมาแน่ลูกทีมจะยืดจีบต่อไก่นะแต่ไก่เหมือนตรึสำหรับเทโรมันใดบาดอดตั้งอ่อนนี่ตั้งนี่ตอนนี้ท่านนี่ตั้งวิ่งตั้งแต่บกดึกนี่เฮ้ยจะตรงตัวหายก่อนมวยกับแท้ก่อนเวยตำมาได้ช่วยมวยจะไปชัดล้อนะตำช่วยช่วยช่วยเทโรมันใดส่องมาเวงสมัยโจลอาจะตรงระบอบเทโรมันใดจะตรงสมัยแต่ตะปูนสมัยเรียกตกกำลังรกลาไกลโดนตะบกตะปูนไกลโดนตะตีปรามอันเป็นกำลังบกเกวิงเวงไปเช้าตอดเวงเวงมอนสมัยตอดเวงสมัยตั้มเวงมือเท้าตั้มไวไปเช้าระบบเรือบกเลยโจลเอาจะกงจะกงสมัยจะกงมารุมเปียกในต่อการประกวดเท้า
Đẹp tôi lại thôi. Tốt mà chừng tâm môn xa mệt. Mặt ta trôi mất cứ xa mệt pra chỉ công nó mệt tốt tư. Tốt cho bên mặt phải chất mình ra ưu tê. Tốt cho bên mà xa tiết. Thế rồi mặt đấy tính tâm luôn mà đây xa mặt đó. Tốt cho bên mặt ra ưu tê. Ây mà chừng tâm môn xa mệt. Thế rồi mặt đấy tui. Và riêng lột nhiên mình tích. Mặt ấy. Ta ở cái lăng mà chúng to ca bà con tiết hẹn thuê ngày rút bẹn đây thôi ngay hẹn thuê cặp chương tốc quất mà chương thuê con bòn thuê mặt xong qua tay mà xa tiết ba kè tập ba hai bà con kè tập bà con tơi nè cùng tạp lịch luôn mà giá kia vay sẽ lọc hẹn tôi xong hết. Tôi mới lấy chỗ đắm cho cùng thuế, tôi mới chỗ áo. Cái tôi kia, lúc anh nhạc ra chạm vào bầy. Mình tạo cảm bác quân điên. Còn tình hàng cao môn tôi mới. Tâm phá đầy mùi điên. Tôi mới lấy chẳng ơ, tôi mới có riêng chẳng ơ chẳng có. Mới tới, ai trả lẽ, bán trả lẽ tôi kia. Tôi cũng lắng ta linh bóng bóng đông đông vòng mà. Tốt được hàng rộng. Tốt được hàng rộng. Tốt cho vệ trả sản mà đẹp tập tích trong lại từ tất tiên vui vậy nhé. Vệ cho vệ đi đại môn cho mệt. Cho vệ xam môi thiết. Đó xam luộc môi. Đó thẹt vệ. Thôi rung bên đây thôi ngay đi dân. Mà đẹp tập tích vay cầm đo rung. Bọn này phải gặp tập tế. Hàn rộng chạm hốt lên tập hồ. Tâm ra anh Bình. Và chọc tập tì pra mặt hồi. Và rộng chạm hốt mơ. Nẹ na ban bật tụ. Tụ thái nẹ tầng phi miên đập phi bật tụ cháu hơn tôi khá nia. Nẹ cháu nè nâng tụ ban đập pram bật tụ. Nẹ cháy nâng tụ ban đập bây bật tụ. Rộng chạm ca pra mô bật tụ phi lục. Anh nhạc đa sọc với chế tự căn chạy krom chẳng pram đúc đầy. Mình lưu chia chạy krom tì mùi lục ngôn nứt. Chạy krom tì phi lục sân bổn thương. Chạy krom tì bây lục tôi chẳng tha. Chạy krom tì buôn lục nâng mặt đa. Nâng chạy krom tì pram lục đuông bà rầy. Rục hiếp dứt có bình chạy chun. Đó tam đầm nào ni cứ chỉ ca tốt. Rất bỏ mòn vết thôi. Phụ rút bạc đấy bạc đuôl. Đuôl ốc thằng phần nền á. Và riêng plot chùm hò bằng này. Bà lật tập hò cư bằng cô khiêu. Mòn xa mệt. Miên đập pram bà tụ đòi. Bàn dục nè phụ rung bẹc đầy. Chơi chân máu. Bọn này máu. Chồng miên đập nắng đỏ.